តួស្រីរបស់យើងសម្ដែងដោយសៃកាខាវ៉ាគីតា ដោយសាររឿងមួយហ្នឹងគឺនិយាយអំពីអាតួប្រុសរបស់យើងហ្នឹង ថ្ងៃមួយត្រូវបានសង្សាររបស់វាហ្នឹងបានហៅមកជួប ហើយណែនាំឲ្យស្គាល់ជាមួយនឹងមិត្តភក្តិរបស់សង្សាររបស់វាហ្នឹង។ តែនេះវាមើលទៅដូចជាប្រហែលប្រហែលមុខ មានអារម្មណ៍ថាធ្លាប់ឃើញណា តែដល់កាន់តែច្បាស់ថាមាន fan មកសុំថតរូបថតអីជាមួយ បានដឹងថាអូ មិត្តភក្តិរបស់សង្សារវាហ្នឹងគឺជាតារា AV ហើយក៏មានការមកគេងលេងជាមួយគ្នាអីចេះមួយយកពីរចឹងទៅ។ ហើយវាក៏ចង់ដឹងខ្លាំងណាស់ថាអារម្មណ៍របស់តារា AV ទៅពេលនៅមានអីអីគ្នាហ្នឹង វាដូចតែអ្វីដែលវាធ្លាប់មើលធ្លាប់ឃើញនឹងមែនអត់? ហើយឱកាសដ៏ល្អចែកដនសង្សារវានឹងមានការងាររវល់ទៅចុះតាមដាខេត្ត អញ្ចឹងហើយវាក៏បានណាត់ជួបជាមួយនឹងតួស្រីរបស់យើងហ្នឹងមកលេងផ្ទះ។ ដឹងហើយមកលេងផ្ទះពីរនាក់ សង្សារនៅ អញ្ចឹងហើយតួស្រីរបស់យើងហ្នឹងគឺបង្ហាត់ពីក្បាច់ AV ដែលគាត់ធ្លាប់ថតរយៈកន្លងមកឲ្យអាតួប្រុសយើងនឹងដឹងគ្រប់ក្បាច់ គ្រប់ស្ទាត គ្រប់ style បែបថាអស់ក្បាច់ អស់ទឹក អស់ចាយទ្រុលតែម្ដង ញាក់សាច់របស់គេ ហើយគឺរ៉ូមែនទិក sweet សាហាវហ្មង ញាក់សាច់របស់គេ។ ហើយតួស្រីយើងក៏មិនខកម្ដងទៀត សម្រាប់បែបថាអែមខ្លាំងតែម្ដង។ អ្នកដែលចូលចិត្តមើលតួស្រីបែបស្អាតស្អាត ខ្ជូតខ្ជូត មិនខកម្ដង អសលចូលឡានបោះស្វាយជាលីកូដ ហើយបើចូលចិត្តកុំភ្លេចជួយ like ជួយ follow ផង មិនខកម្ដង អែមរបស់គេម៉ែ។